ឯកសារនេះខ្ញុំទទួលស្គាល់ទីមួយជាឯកសារនៅទួលស្លែងដោយមានទេអេសឥឡូវជាភស្តុតាងស្រាប់ហើយទីពីរអក្សរដៃខ្ញុំទទួលស្គាល់ទៀតថាពិតជាអក្សរដៃបុគ្គលិករបស់មន្ត្រីសំភៃមួយទំទឹមនេះតាមរយៈអង្គសវនាការយើងនេះខ្ញុំសូមទោសដល់លោកអ្នកក្នុងកាន់ផលដែលពេលនោះខ្ញុំមិនទាន់ឃើញឯកសារខ្ញុំមានការខុសឆ្គងទៅលើគាត់ខ្លះដូច្នេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះ សរុបមកខ្ញុំជឿថាមិត្តមេតជំនិតនេះរងទុកវេទនាដែលគេឃុំឃាំងសួរចម្លើយហើយនៅកងបុនរហាខ្ញុំនិយាយយ៉ាងនេះមិនមែនចង់បដិសេធអកតកម្មខ្លួនឯងទេក៏ប៉ុន្តែការបញ្ជូនទៅសមភៃមួយតែបញ្ជូនចូលទៅដល់អាមជ្ឈមណ្ឌលគុកនៅភ្នំពេញហើយអត់អត់ចាញ់វិញមិនមែនគឺមិត្តនៅនោះខ្ញុំយកទៅជឿឯងហើយដូច្នេះ ខ្ញុំទទួលស្គាល់ថាមិត្តចេញពីបុណ្យរហាទៅចូលព្រៃសនេះគឺប៉ុណ្ណឹងដូច្នេះបានខ្ញុំពិបាកនឹងនេះសរុបមកខ្ញុំមិនបដិសេធអកតកម្មអីទេក៏ប៉ុន្តែចង់បញ្ជាក់ថាការប្រតិបត្តិចំនួននោះវាអញ្ចឹងចេញពីកងពលឲ្យតែចូលក្នុងស21ខ្ញុំពេញហើយអត់មាននរណានៅរកទេគ្មានសល់បានរកទេស្របអស់ហើយនេះខ្ញុំគ្រាន់តែសូមបញ្ជាក់ប៉ុណ្ណេះសូមចប់អរគុណ